ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំយ៉ានុតជាទីប្រឹក្សាផ្នែកលក់របស់ដងហ្វុងខេមបូឌៀថ្ងៃនេះនាងខ្ញុំលើកយកម៉ូដែលPick up Pick6មកធ្វើបត់បង្ហាញជូនអតិថិជនព្រមទាំងបើកបរ Offroad ផងដែរ ការឌីហ្សាញរថយន្តផ្នែកខាងមុខនេះយើងមានបំពាក់ជាមួយនឹងកាមេរ៉ាមួយគ្រាប់បូករួមជាមួយនឹងប៉ាណាដែលមានក្រមជុំវិញជាមួយផ្នែកចង្កៀងរបស់យើងយើងមានបំពាក់ជាមួយនឹង Daytime Running Light ដែលជាភ្លើងបំភ្លឺផ្លូវនៅពេលថ្ងៃដែលជួយលើកសម្រស់រថយន្តរបស់លោកអ្នកឲ្យកាន់តែមានភាពទាក់ទាញផងដែរបន្ថែមពីលើនេះទៀតយើងមានបំពាក់ជាភ្លើង Fog Light ដែលជាភ្លើងកាត់អាប់សាកសមសម្រាប់អតិថិជនដែលចូលចិត្តអូហ្វរ៉ូតនៅតាមផ្លូវភ្នំមិនថាលោកអ្នកបើកបរនៅក្នុងស្ថានភាពផ្លូវបែបណាក៏លោកអ្នកអាចជម្នះរាល់ឧបសគ្គដោយសារតែរថយន្តម៉ូដែលនេះជារថយន្តប៉ុងពីរកាពីតា ទំហំម៉ាស៊ីន2.3ធូបូជាមួយនឹងកម្លាំងសេះ106HP បូករួមជាមួយនឹងប្រអប់លេខ ZF 8វគ្គដៃ8វគ្គអូតូដល់ផ្នែកខាងក្រោយនេះវិញរថយន្តម៉ូដែលនេះបានបំពាក់ជាមួយនឹងចន្ទះដែលនៅខាងក្រោមប៉ុងដែលជួយឲ្យរថយន្តម៉ូដែលនេះទប់លំនឹងបានល្អជាងរថយន្តPick up ដទៃគ្រប់ខាងក្រោយរបស់យើងផ្ទុកទម្ងន់បានរហូតដល់1តោនជាងបូករួមជាមួយនឹងកម្លាំងអស់ទៀតបានរហូតដល់3តោន ខ្ញុំបានផ្លាយចំភៀងនៃរថយន្តមួយនេះយើងបានបំពាក់ជាមួយនឹងភ្លើងស្ញោ ហើយចង្កេះលេខរបស់យើងគឺជាចង្កេះលេខអេឡិចត្រូនិកព័ន្ធជាមួយនឹងប្រព័ន្ធស្វត្ថិភាពរបស់រថយន្តម៉ូដែលនេះយើងមានរហូតដល់10ចំណុចជាងដែលមានដូចជាប្រព័ន្ធការពារកន្លាប់ប្រព័ន្ធហ្វ្រាំង ABS មួយនឹងប្រព័ន្ធTPMS ដែលជាប្រព័ន្ធវាស់សម្ពាធខ្យល់ខ្លាំងម៉ូដែលPick up X6នេះយើងមានការធានារហូតដល់3ឆ្នាំឬក៏10ម៉ឺនគីឡូបូករួមជាមួយនឹងការដោះប្រេងម៉ាស៊ីន10ដងយ៉ាងពិសេសបន្ថែមពីនេះទៀតយើងមានជាសេវាកម្ម